គឺជាការប្រកួតលើកដំបូងនៅក្នុងឆ្នាំ2024ការប្រកួតលើកដំបូងនៅឆ្នាំ2024នេះសូមបងប្អូនទាំងគ្នាដែលតែងតែគាំទ្រនៅវិស័យកីឡាបាល់ទាត់ទាំងអស់គ្នាបាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលគាំទ្រវិស័យកីឡាបាល់ទាត់ទាំងអស់គ្នាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ដែលបានគាំទ្រវិស័យកីឡាបាល់ទាត់ការប្រកួតមិត្តភាពអន្តរជាតិវឌ្ឍនៈបានត្រឡប់មកវិញហើយនៅថ្ងៃសុក្រទី7ខែមិថុនាឆ្នាំ2024នេះក្រុមជម្រើសជាតិកម្ពុជានឹងទទួលស្វាគមន៍ក្រុមជម្រើសជាតិម៉ង់កូឡីហើយកម្មវិធីរបស់យើងនឹងធ្វើការប្រកួតនៅពហុកីឡាដ្ឋានជាតិអូឡាំពិកផ្ទាល់ហើយកម្មវិធីរបស់យើងគឺនឹងធ្វើការចាប់ដើមចាប់ពីម៉ោង6ល្ងាចតទៅលើពីនេះទៅទៀតយើងក៏មានជាការរៀបចំជាមួយនឹងស្តង់ចំណេះ5ស្តង់ភេសជ្ជៈក៏ដូចជាការលេងល្បែងកំសាន្តដើម្បីឈ្នះរង្វាន់និងវត្ថុអនុស្សាវរីយ៍ជាច្រើនដើម្បីចូលរួមជាមួយការទស្សនាការប្រកួតជាពិសេសក្រុមហ៊ុនវឌ្ឍនៈប្រូវេរីនឹងនាំយកការសម្ដែងទស្សនវិជ្ជាដល់ផ្លៃផ្នែកពីសិល្បៈកររបស់យើងទៅសម្ដែងក្នុងកម្មវិធីផ្ទាល់នៅអំឡុងការសម្រាកវគ្គទី1ទីផងហើយបងប្អូនទាំងគ្នាកុំភ្លេចទៅចូលរួមគាំទ្រក្រុមជម្រើសជាតិរបស់យើងដោយផ្ទាល់ទាំងអស់គ្នាណាទាំងអស់គ្នាដើម្បីកម្ពុជាទាំងអស់គ្នាដើម្បីកម្ពុជា